ធ្វើម្ហូបទៅប្រៃឆាទាអត់បានទៅដល់លេងចូលឆ្នាំគេណានេះចាឥឡូវយើងធ្វើទាឡើងលើភ្នំកាប់ប្រៃដែរឡើងលើភ្នំកាប់អស់អូអត់ចេះហ្មងនេះកូនគ្រូនេះទៀតពុះហើយពុះមកស្អាតហ្មងអាណារវាវាច់យកទៅហូបលើភ្នំកដាប្រៃនេះមានមកលប់អត់ឯនោះពីឡាមានមកលប់អត់ចឹងហើយទៅនៅប្រៃមិនខ្វះទេមកលប់ហប់នៅនេះក៏ហប់ដែរណាហប់គ្រប់កន្លែងមើលឡើងដល់នោះគេកាន់តែហប់ទៀតក្នុងនឹងកម្ពស់ប្រហែលមិនហប់ឡើយអត់ចេះនេះពេលវាច់ខ្ចប់ទៅនេះខ្ចប់អប់ជាមួយនឹងស្លឹករំដេងបើគោរពមកឈ្ងុយទ្រុបហ្មងអានឹងទៅដល់អាំងហើយនោះហើយចាបានដោយតំពងទេល្អហ្មងនឹងសកម្មភាពpre in forest ឥឡូវនេះនេះដំណើរផ្សងព្រេងឡើងលើភ្នំតារងរាវរោវត្ថុធាតុដើមទិញឡារីយ៉ាមួយដើមចាណាត្រង់អុយឆ្នាំមកហើយអូលោកអើយនេះឃើញហើយនេះប្អិនក៏ឃើញតាទុយតាធំក៏ឃើញហើយនេះឥឡូវនេះនាំគ្នាឡើងមកអាំងទីហូបលេងឡើងខ្ញុំអាំងទីហូបលេងឡើងអាំងនឹងហូបដល់ក្រមខ្យល់ដល់ក្រមខ្យល់អត់បរិសុទ្ធនៅលើនេះអត់មានខ្យល់ឲ្យមិនតិចអូយធំឡើងមកអាំងទីហូបលេងតោះទៀវចឹងតាមមកនេះបាយម្ហូបនេះម្ហូបខ្ញុំឆានេះសាច់ផុយអត់ស្វិតទេទៀងឆាអូល្អហ្មងដាក់ស្អាតតិចខ្ញុំស្អាតតិចស្អាតហើយចែកគ្រូមួយទៀតណាខ្ញុំថតទៅលើតិចមកហ្នឹងហើយស្អាតតាធម្មតាទេទីអាំងស្នាដៃរបស់គាត់នេះសិស្សសំណប់ខ្ញុំភ្លើងឆេះហើយណាចេះភ្លើងមើលមិនឃើញអូននេះឃើញហើយយើងទៅណែមកឡើងលើភ្នំហើយយើងបោះតង់ដេកលេងឡើងទៅយកកូនឈើកាប់នៅប្រៃមិនសមបាញ់ហ៎អូយបើកថនថ្នមទួងឡើយមើលទេសភាពវាលស្រែហ្នឹងសម្រងទៅកាន់ភ្នំហ្នឹងមិនជូនឈើនេះធ្វើរោងគោយន់ណាជាតិអត់ទេចុះក្នុងបាយជាតិតែឃើញអាបលចូលឃើញបលជាតិបលទេចេះហ៊ានបលទេយ៉ាប់ហ្មងយ៉ាបាយបលដល់ផ្លូវស្រួលនោះខ្ញុំបលវិញហ្នឹងហើយជុំមកសុំមកកញ្ចប់មកខ្ញុំហេវឲ្យទាន់ខ្លួនស្ដោកហ្មងខ្ញុំដេកមួយថ្ងៃហើយនេះអូយឌីកូនឈើមួយថ្ងៃហើយនេះដល់ក្រោយបើកមុខទីសិន
ធ្លាក់បោមាត់ស្ប៉ាសល់អីគេដំសបកប៉ុណ្ណេះមកទឹកហើយអត់បានការងារបន្ថែមទៀតព្រឹកឡើងខ្ញុំក្រោយព្រឹកឲ្យជត់ស្មៅគោបាទមកជត់ណាឆ្ងាយជត់ក្នុងសាលាវាចិត្តក្រាន់លើកមុនតលឆ្ងាយក្រោយសាលាឃើញតែត្រែងបានឈប់ហើយត្រែងស៊ីតូរីអត់ទេត្រែងលវីងវាជាតិពុលវានឹងម្ដងវាមានជាតិពុលវានៅនឹងដោយសារតែអត់អីស៊ីទៅចេះតែដាក់វាស៊ីស្មៅប្រៃវាដោះមកហើយ